សូមគោរពនិងសូមជម្រាបសួរបងប្អូនបងប្អូនប្រិមិត្តថ្ងៃនេះដែរយើងងាកមកតាមដាននៅព័ត៌មានថ្មីមួយដែលមានចំណងជើងថារ៉ូមែនទិកណាស់លោកសុករេសានិងកុលដាវីក្រោយពេលរៀបការរួចក៏បានមកក្រេបទឹកឃ្មុំនៅចា៎មុននឹងឈានចូលដល់ខ្លឹមសារនៃព័ត៌មានសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃប្រិមិត្តបានជ្រាបរួចមកហើយពីមង្គលការរបស់អតីតតារាចម្រៀងប្រចាំផលិតកម្ម Sunday និងរស្មីហងមាសលោកសុករសាព្រមទាំងចាតារាសម្ដែងដ៏ស្រស់ស្អាតញញឹមស្រស់អ្នកនាងកុលដាវីដែលពួកគេទាំងពីរបានរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាកាលពីថ្ងៃទី8ខែមីនាឆ្នាំ2019នេះដោយសម្ដេចតេជោបានចងដៃអ្នកទាំងពីរក្នុងពិធីមង្គលការនេះចំនួន $5,000 ឯណោះយ៉ាងណាមិញក្នុងពិធីមង្គលការរបស់តារាមួយគូនេះគេសង្កេតឃើញមានការអញ្ជើញចូលរួមចាយ៉ាងច្រើនពីសំណាក់អាយ៉ាដំលោកជំទាវអ្នកជំនួញតារាចម្រៀងរួមអាជីពតារាសម្ដែងអ្នកសារព័ត៌មាននៅក្នុងស្រុកពិធីករពិធីការនីព្រមទាំងតារាពហុជំនាញដែលបង្កឲ្យបរិយាកាសក្នុងពិធីមង្គលការនេះមានសាទរយ៉ាងខ្លាំងតែម្ដងដោយឡែកក្រោយពីអ្នកទាំងពីរបានកាន់ដៃគ្នាសាងសុភមង្គលគ្រួសាររួចមកក្នុងថ្ងៃនេះទី12ខែមីនាឆ្នាំ2019រំលងបាន4ថ្ងៃរួចមកពួកចាបន្តពីមង្គលការរបស់អ្នកទាំងពីរយោងតាមគេហទំព័រ Facebook អ្នកនាងកុលដាវីបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ពីដំណើរកំសាន្តមួយនៅក្នុងខេត្តកំពតស្ថិតនៅរមណីយដ្ឋានកាយផាកដោយបានបង្ហាញពីភាពផ្អែមល្ហែមពេលកំពុងក្រេបទឹកឃ្មុំពិតជាធ្វើឲ្យមហាជនជាច្រើនមានការច្រណែនជាខ្លាំងជាមួយគ្នានេះដែរអ្នកនាងកុលដាវីបានបង្ហាញពីអារម្មណ៍របស់ខ្លួននៅលើបណ្ដាញសង្គម Facebook ដោយសរសេរថាមកក្រេបទឹកឃ្មុំក្នុងស្រុកទេសភាពស្អាតខ្លាំងណាស់កំពតកំពូលចាសំទោសកំពតកំពូលដួងចិត្តត្រជាក់ភ្នែករត់តែត្រជាក់ដល់បេះដូងទៀតព្រោះមានប្តីសំឡាញ់នៅក្បែរអូនគ្រប់ពេលចានេះគឺជាសារសរសេររៀបរាប់ដោយអ្នកនាងកុលដាវីចាគឺសរសេរនៅក្នុងបណ្ដាញសង្គម Facebook ផងដែរចាចាគឺគាត់ទៅក្រេបទឹកឃ្មុំនៅក្នុងខេត្តចានៅខេត្តកំពតទេសភាពពិតជាស្រស់ស្អាតមែនតើចាអរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការតាមដានទស្សនារបស់អលុមនាងសូមអរគុណនិងសូមជម្រាបលា